ីការនាងប្រឹក្សាអារម្មណ៍ព្រាននាងមានទីព្រោះបេះដូងមកប្រែភាសាស្នេហ៍មិនត្រូវមនុស្សដែលតាមរករកយូរយូរបែរជាយូរទៅសោកសៅជាងពេលដែលគ្មានស្នេហ៍ហាព្យាយាមតាមរកនៅទីនោះរំលងនាងនៅចាញ់បានទេបងនឹងត្រឡប់មកវិញពួកយើងនឹងជួបគ្នាពួកយើងនឹងរស់នៅជាមួយគ្នាជារៀងរហូតអូននឹងចាំបងឲ្យត្រង់ចាំពាក្យសន្យាចាំការបិលមកវិញគេចាំឲ្យត្រង់ក៏បានតែអាចធ្វើឲ្យមនុស្សដែលស្រឡាញ់គ្នាបានជួបគ្នាខ្ញុំដឹងអ
ារម្មណ៍នៃការបែកបាក់វាពិតជាវេទនាខ្លាំងណាស ngày ជួយឲ្យស្រស់ស្អាតនិងសុខភាពល្អពិសាដោយការទទួលខុសត្រូវអត់ទៅប្រជុំមកយឺតទៅរហូតទេពធីតាគ្រប់ព្រះអង្គថ្ងៃនេះកិច្ចការនៃការភ្ជាប់និស្ស័យដែលជាទូននីតិរបស់ទេពធីតាម៉ាលីនឹងត្រូវផ្ទេរបន្តទៅទេពធីតាអមផ្សេងការភ្ជាប់និស្ស័យក៏ពឹងទៅលើនិស្ស័យដែលពួកគេមានចំពោះគ្នាតែយ៉ាងអាចភ្ជាប់បានហើយការងារមួយនេះក៏ទាមទារធ្វើដោយកាយជលនៃពាក្យថានិស្ស័យអ្នកដែលត្រូវទទួលកាន់ការងារនេះបន្តក៏មិនខុសពីទេពធីតាមុនៗដែរដែលនឹងត្រូវធ្វើឲ្យបានដល់ចំនួនគូកំណត់ហើយក៏ត្រឡប់មកឋានលើវិញក្នុងអំឡុងពេលនៃការធ្វើការងារដ៏សំខាន់មួយនេះសូមប្រកាន់ខ្ជាប់ពេលដែលចុះទៅឋានមនុស្សមិនត្រូវប្រព្រឹត្តល្មើសនឹងបទបញ្ជាដែលឋានលើបានចែងទេពធីតានិស័យទេពធីតានិស័យតទៅកិច្ចការងារភ្ជាប់និស្ស័យគឺជាការងាររបស់ឯងណាចុះទៅឋានមនុស្សហើយធ្វើកិច្ចការងារនេះគ្រប់ចំនួនកំណត់និងត្រឡប់មកឋានលើវិញទេពធីតាម៉ាលីនឹងប្រាប់លម្អិតអំពីការងារនេះហើយនឹងបទបញ្ជាដំបងមានអារម្មណ៍ថាខ្លាចការងារមួយនេះតែពេលមកដល់ឋានមនុស្សក៏មានអារម្មណ៍ថាវាជារឿងសោកស្ដាយបើមិនបានធ្វើខ្លួនជាដំណើរកំសាន្តដ៏រីករាយបំផុតហើយពេលនេះស្អីគេចេះនេះThank you.
ជាតែថាបើមិនមែនគូធ្វើយ៉ាងណាក៏មិនបានតែបើជាគូវិញអូយហេតុអីក៏ខ្ញុំមានក្តីសុខខ្លាំងម្ល៉េះពេលដែលឃើញគេលេងអាចការជាយូរណាស់មកហើយដែលយើងលះបង់យើងស្រឡាញ់គ្នាបែបនេះវាដល់ពេលហើយដែលបងនឹងប្រកាសឲ្យអ្នកគ្រប់គ្នាដឹងថាមិត្តស្រីរបស់បងគឺជាលីននេះមែនទេជាហេតុផលដែលអញមិនទទួល event ក្នុងថ្ងៃនេះដឹងហើយថាប្រជែងនៅក្នុងថ្ងៃនេះវាធំហើយវាមានតម្លៃប៉ុណ្ណាព្រោះតែស្រីម្នាក់នេះសុខចិត្ត cancel event នេះចោលអញ្ចឹងលោកវិឆ័យនេះលោកជាមនុស្សជើងរបស់ខ្ញុំឬក៏ខ្ញុំជាទាសករបស់លោកខ្ញុំអត់មានជីវិតឯកជនរបស់ខ្ញុំទេហេតុអីក៏លោកចូលក្នុងបន្ទប់របស់ខ្ញុំដោយគ្មានការអនុញ្ញាតបែបនេះនេះអាហ៊ានប្រាប់ពីសម្ដីបែបនេះដាក់យើងផងហើយរាយុឯងភ្លេចហើយមែនទេថាការដែលឯងមានថ្ងៃនេះគឺដោយសារអ្វីមិនដោយសារតែយើងទេពេលនេះគេឈ្មោះរបស់ឯងឡើងដល់កំពូលហើយឯងចាប់ផ្ដើមដល់ស្លាប់ហើយចង់ផឹកទឹកបំភ្លេចប្រភពមិនទេខ្ញុំមិនដែលផឹកទឹកភ្លេចប្រភពទេហើយខ្ញុំក៏អត់មានស្លាប់ផងដែរ
ខ្ញុំដឹងថាបងវិឆ័យគឺជាអ្នកជួយខ្ញុំតែបើសិនជាខ្ញុំគ្មានសមត្ថភាពក៏មិនអាចជួយខ្ញុំបានដែរខ្ញុំមិនមែន cancel ទេថ្ងៃនេះគឺខ្ញុំអត់បានទទួលខ្ញុំបានប្រាប់ពីមុនមកហើយហេតុអីក៏ត្រូវមកស្ដាយនៅពេលនេះស្ដាយមិនបានកាត់លុយ 50% ពីខ្ញុំមែនទេខ្ញុំប្រាប់ហើយថាថ្ងៃនេះវាសំខាន់សម្រាប់ខ្ញុំខ្ញុំនឹងលីនស្រឡាញ់គ្នាមក10ឆ្នាំពួកយើងលាក់បាំងមករហូតហើយលីននឹងអាចកាវាដល់ពេលហើយដែលខ្ញុំធ្វើអននេះមានស្នាមញញឹមម្ដងទៀតជីវិតខ្ញុំជោគជ័យមិនមែនដោយសារតែការងារមួយមុខទេខ្ញុំក៏ត្រូវការស្រ័យហាជោគជ័យមួយដែរឯងមិនអាចបើកចំហទំនាក់ទំនងឯនឹងស្រីឈ្មោះលីននោះបានទេមានមនុស្សស្រីច្រើនណាស់ដែលឯងធ្វើជាសងសានឹងគេបានតែមិនមែនជាម្នាក់លីននោះព្រោះគេមិនមែនជាកូនអ្នកមានគេត្រឹមតែជាកូនកំព្រាដែលរស់នៅពីអ្នកបងស្រីញៀនល្បែងឯងជាតារាល្បីហេតុអីឯងត្រូវទៅតាក់ទងជាមួយស្រីម្នាក់នោះខ្ញុំស្រឡាញ់លីនព្រោះលីនជាមនុស្សដែលផ្ដល់កម្លាំងចិត្តឲ្យខ្ញុំរហូតមកហើយខ្ញុំក៏បានធ្វើបាបចិត្តគេការដែលខ្ញុំតែងតែកុហកអ្នកកសាតែខ្ញុំគ្មានសង្សារបងដឹងទេឬគ្រូសាលីមិនធូរទេវាអត់តាក់ទងនឹងស្រីហារបស់ខ្ញុំទេព្រោះខ្ញុំមិនមែនជាប្រុសមុខលុយដែលត្រូវតាមស្រឡាញ់មនុស្សស្រីដែលមានជាងខ្លួនឬក៏ស្រឡាញ់ស្រីណាម្នាក់ព្រោះតែលុយនៅរឿងមួយទៀតដែលខ្ញុំចង់បញ្ជាក់ចាប់ពីថ្ងៃស្អែកទៅគឺខ្ញុំធ្វើការធម្មតាហើយខ្ញុំក៏មិនបានលេចឈប់ពីក្រុមហ៊ុនដែរខ្ញុំនៅតែស្ថិតក្រោមការគ្រប់គ្រងមនុស្សជើឈ្មោះវិស័យកុំបារម្ភថាបាត់ភីលៀមតើបងចង់ចេញពីបន្ទុកខ្ញុំមុនខ្ញុំឬក៏ចង់ឲ្យខ្ញុំចេញមុនជួយប្រាប់ខ្ញុំម្ដងផងសុផកូប្រេងកែម្នាក់នេះបែរជាគ្មានគូមិនប៉ិតទេឬមួយក៏ឬមួយក៏ពួកគេទៅជួបគ្នាម្ដងទៀតក្នុងជាតិនេះមិនអាចមិនអាចទេបែនទុកឲ្យយើងជាអ្នកបំពេញគូអីចឹងបងឯងនឹងត្រូវពោពេញទៅដល់ការជឿក្បាលណានិស័យអ
ខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានលោកមកកម្មការពីហាងខ្ញុំខ្ញុំឈរចាំទីនេះតាំងពី2ម៉ោងមុនព្រោះខ្លាចខកមិនបានជួបមុខ Superstar ដែលជា Idol ក្នុងចិត្តអឺផ្កាមួយបាច់នេះខ្ញុំ Discount ជាពិសេសតាមពិតខ្ញុំចង់ថាមិនចង់យកលុយទេតែខ្ញុំខ្លាចថាមើលងាយ Idol ថាគ្មានលុយឲ្យតែយ៉ាងណាខ្ញុំសូមរំខានជួយសញ្ញាលើកូនសុភ័យនេះមួយផងខ្ញុំនឹងបាត់តែមួយអូនបាត់ភ័ក្ររួចហើយយាយចានេះចាបាច់ផ្កាអរគុណណាអូយអរគុណច្រើនអើសុំ selfie ជាមួយមួយផងណាសុខសប្បាយណាអរគុណច្រើនជម្រាបលាស្អាតមែនថ្ងៃនេះគឺជាថ្ងៃដែលគួរឲ្យរំភើបបងសង្ឃឹមថាសម្ដីដែលរាយុគេសន្យាជាមួយនឹងឯងខ្លះជាការពិតចុះណា6ឆ្នាំនៃការលះបង់ស្នេហាតែណាមកណាពាក់ម៉ាស់ជាមួយគ្នានេះហើយតែងតែប្រាប់អ្នកកសែតថាគ្មានសង្សារគ្មានមិត្តស្រីគ្មានអ្នកស្រឡាញ់នេះវាដល់ពេលហើយដែលគេនឹងត្រូវប្រកាសនោះបងក៏ជឿថាគេពិតជាអាចស្រឡាញ់ឯងពិតហើយបងក៏ជឿដែរថាគេនេះជាមនុស្សប្រុសដែលមានស្នេហ៍ស្មោះលីណាបងសុំទោសណាដែលកន្លងមកបងតែងតែស្ដីឲ្យឯងថាឯងជ្រើសរើសតារាដែលមិនកាត់កាតែបងថាម្ដងនេះជីវិតរបស់យើងប្រកបជាបានប្រសើរឡើងព្រោះថាគេគឺជា Superstar ក៏មានលុយច្រើនឯងនៅពេលនេះទោះបីជាគេមិនរស់នៅជាមួយលោកជារបស់គេដែលមានទ្រព្យសម្បត្តិហូរហៀរក៏ដោយចុះបងណាខ្ញុំមិនបានតាក់ទងជាមួយនឹងរាយុព្រោះតែលុយឬក៏គេឈ្មោះទេពូជើងស្រឡាញ់គ្នាតាំងពីនៅវិទ្យាល័យបងក៏ដឹងរឿងនេះរាយុគេចូលចិត្តសិល្បៈខ្ញុំគ្រាន់តែជាផ្នែកមួយដែលលើកទឹកចិត្តគេហើយទោះបីជាកន្លងមកពួកយើងមិនបង្ហាញទំនាក់ទំនងជាសាធារណៈតែក៏មិនមែនបានន័យថាខ្ញុំទាមទារឲ្យបាត់ចំហដែរយ៉ាងណាក៏ដោយខ្ញុំគ្រាន់តែធ្វើតាមការសន្យារបស់រាយុនៅក្នុងថ្ងៃនេះដែលគេបានសន្យាថាគេនឹងប្រកាសឲ្យពិភពលោកដឹងថាពួកយើងគឺជាមនុស្សដែលស្រឡាញ់គ្នាហើយនឹងរៀបការជាមួយគ្នាឆាប់ឆាប់លីណាឯងមិនគិតលើរឿងលុយកាក់បងក៏មិនមែនបានន័យថាចង់ឲ្យឯងគិតដែរតែយើងតែពីរនាក់នេះជាបងប្អូនដែលរស់នៅជាមួយគ្នាតាំងពីតូចមកកំព្រីកំព្រីដូចជាកំប្រុកប្រែមើលថែគ្នាតែពីរនាក់បងប្អូនបើឯងរៀបការបាត់ទៅបងប្រកាសជាឯកោតែបងក៏សប្បាយចិត្តដែរដែលឯងរើសមនុស្សត្រូវបងក៏ប្រកាសថាជួបគូនៅឆាប់ឆាប់នេះដែរហើយបើបងឈប់ចាក់ឆ្នោតខ្ញុំត្រូវតែបញ្ចេញក្បាច់ពិសេសនៅយប់នេះព្រោះបើតាមសេចក្តីរាយការណ៍មកគេទៅជួបមិត្តស្រីរបស់គេតាមណាត់នៅយប់នេះខ្ញុំព្រឹកតាតាមប្រម៉ាញ់គ្រប់ឧបសគ្គគ្រប់សកម្មភាពទាំងអស់តាំងពីពេលចេញដំណើរអូមិនមែនទេតាំងពីចេញពីខុនដូអូ
អូមែនហើយតាំងពីចេញពីមាត់ទ្វារមកទៅព្រឹងអូនៅមានមនុស្សម្នាក់ទៀតដែលធ្វើព័ត៌មាននេះដែលត្រូវចេញផ្សាយនៅថ្ងៃស្អែកនេះកាន់តែល្បីទៅលើអនឡាញឬក៏ប្រភពលើការផ្សាយគឺជារឿងរបស់គេមិនមែនព្រោះតែការចង់បានការចំណេញពីការភ្ញាក់ផ្អើលរបស់ខ្ញុំនោះចៅប្រុសខ្ញុំគេពិតជាបង្ហាញមុខមិត្តស្រីរបស់គេជាសាធារណៈមែនទេបង្ហាញជាសាធារណៈរបៀបណាខ្ញុំស្ដាប់លោកមន្តយល់ទីនេះជប់ស្មាននេះគេទៅជួបមិត្តស្រីរបស់គេហើយលោកប្រាប់ថាបង្ហាញជាសាធារណៈយ៉ាងម៉េចខ្ញុំនឹងត្រូវទៅទីនោះបងសម្លាញ់រឿងដែលយើងតែងតែដេញដោរឿងដែលយើងតែងតែបន់ស្រន់ឲ្យវាកាត់បាននោះអ្នកកសែតប្រាប់ថាពីកំពុងខ្លាចជាការបិទហើយពួកជើងគូតែតែមើលហេតុការណ៍នោះជាមួយគ្នាចាប់ពីថ្ងៃនេះតទៅស្នេហាពួកយើងលែងមានការបាត់បង់ទៀតហើយម្នាក់នេះជាអ្នកណាស់នឹងមុខរបស់គេដូចជាប្រហែលប្រហែលអូយគេមកដល់ហើយអូលីនគេមកដល់ហើយតែបងឆ្ងល់ថាដែលគេនិយាយថាគេនឹងប្រកាសប្រាប់ពិភពលោកឲ្យដឹងថាគេនឹងអូលីនឯងនេះគឺជាសង្សារនឹងគ្នាហើយថានឹងត្រូវរៀបការជាមួយគ្នាតើការដែលរបៀបណាទៅបើគេមកតែម្នាក់ឯងនឹងគ្មានសាច់ញាតិអ្នកកសែតណាមកជាមួយផងកណ្ដាលជាប់ស្ងាត់បែបនេះថាតើមើលឬមួយក៏គេគ្រាន់តែលួងចិត្តឯងឲ្យរងចាំបន្តទៀតនេះបងថាបែបនេះគេគ្រាន់តែបោកឯងស៊ីតែប៉ុណ្ណោះខ្ញុំគ្មានអីឲ្យគេបោកទេណាបងណាពិសាដោយការទទួលខុសត្រូវអូយបងនិយាយលេងទេកុំអាចតម្លាក់ទឹកមុខមើលប្រហែលជាថាជប់គ្នាហើយគេអាចនឹង selfie រូបថតហើយក៏ផមនៅក្នុង Facebook Instagram Twitter អីចឹងទៅណាហើយអ្នកកសែតនឹងបាច់យកទៅប្រកាសហើយពេលនោះគេនឹងឆ្លើយថាត្រូវហើយស្រីលីងគឺជាមិត្តស្រីរបស់ខ្ញុំមកជាច្រើនឆ្នាំពួកជើងនឹងចិត្តរៀបការជាមួយគ្នាហើយបងណាបងនឹងនិយាយច្រើនបែបនេះបងគិតមិនចង់ឲ្យខ្ញុំចុះទៅជួបរាជយុទេមែនទេអូយរឿងអីដែលមិនត្រូវចុះទៅជួបចុះតែឥឡូវតែបងស្រីគេមកដៃទៅទេហ
នតែម្នាក់ឯងទីក្រែងថាថ្ងៃនេះជាថ្ងៃ anniversary តែយ៉ាងណាក៏មានបាច់ការមួយដែរបងស្រីបងនិយាយច្រើនទៀតហើយលីនបងមានរបស់ផ្ញើអូនណាស្រាប់អស់សិនណាលីនស្រាប់អស់សិននេះពួកគេស្លាញ់គ្នាតែអត់ឃើញមានសញ្ញាជាគូនឹងគ្នាផងល្អហើយដែលឆ្លុះគ្នាព្រោះថាយ៉ាងណាក៏មិនមែនជាគូនឹងគ្នាលីននិយាយស្អីគ្នានឹងអបអរសាទរចាញ់ប្រសំណប់ចិត្តរបស់យាយទីបំផុតចៅក៏រកបានមនុស្សស្រីដែលចាំត្រូវបង្ហាញមកជីមិននឹកស្មានថាចៅពូកែសប្រាយដល់ថ្នាក់នេះទេមើលចុះនាងច្មក់ម្នាក់នេះមែនទេអូហូបាច់ការនេះកាត់សំទៀតផងឈ្មោះអីដែរហេតុអីក៏យូរណាស់ហើយមិននាំឲ្យគេមកជួបនាងជីហើយបាញ់ហើយបាញ់ហើយចង់សិនមិនស្នាក់គ្នាចង់ស្គាល់គ្នាក៏ចេញឲ្យផុតពីមុខផ្ទះរបស់យើងសិនទៅអាប្រុសតារាអាប្រុសហេងសួយអាប្រុសចឹងរៃអញធ្វើឲ្យប្អូនស្រីរបស់យើងស្រឡាញ់អញអស់ជាច្រើនឆ្នាំមកហើយនេះថតទៅថតទៅអ្នកកសែតអញថតទៅហើយគេយកទៅចោះផ្សាយឲ្យឃើញមុខមាត់ប៉ិតរបស់អត្តរាប្រុសចិនដៃម្នាក់នេះទៅវាក៏ហក់ប្អូនស្រីរបស់ខ្ញុំថាថ្ងៃនេះវានឹងប្រកាសប្រាប់ពិភពលោកឲ្យដឹងថាស្នេហាប៉ិតប្រកបដោយខំលះមកជាច្រើនឆ្នាំជាមួយនឹងប្អូនស្រីរបស់យើងនេះគឺត្រូវតែបង្ហាញមុខតែអ្នកណាទៅដឹង
វានាំស្រីមកបញ្ឈឺកូនស្រីរបស់យើងទៀតណានាងនាងខ្ញុំប្រកាសជំនាញអ្វីដែលត្រូវនិយាយគ្នាតោះបងណាចូលផ្ទះវិញណានាងខ្ញុំសុំសុភានទៅបានទេណានាងអាចផ្ដល់បទសភាពីការចាប់អារម្មណ៍ឲ្យខ្ញុំទៅបានទេថាកំណត់ស្នេហាចាប់ដើមតាំងពីពេលណាហើយហេតុអីក៏ត្រូវបញ្ចប់នៅក្នុងស្ថានភាពបែបនេះទៅសុភាតាឯងទៅមួយម៉ាត់ឈ្មោះបដោយចាញ់ប្រត្រឡប់ទៅផ្ទះវិញជាមួយនឹងជាយណាសួស្ដីចាញ់ប្រសាកាលពីវេលាម៉ោង8យប់ម្សិលមិញនេះមានហេតុការណ៍មួយកើតឡើងនៅចំពោះមុខផ្ទះរបស់មនុស្សស្រីម្នាក់ដែលគេសង្ស័យថាមានទំនាក់ទំនងស្នេហាជាមួយតារាជំនាញប្រុសគឺលោករាយុជាច្រើនឆ្នាំស្រាប់តែថ្មីៗនេះលោករាយុបានបង្ហាញមនុស្សស្រីម្នាក់ទៀតមកបង្ហាញខ្លួននៅចំពោះមុខមិត្តស្រីរបស់ខ្លួនដែលគេសង្ស័យថាជាមិត្តស្រីថ្មីរបស់ខ្លួនដែលរូបភាពទាំងនេះធ្វើឲ្យមានការភ្ញាក់ផ្អើលដល់បណ្ដាអ្នកគ្រប់គ្រងរបស់លោករាយុជាច្រើនអ្នកដែលពួកគេមានការខកបងសំឡាញ់បងថាទៅមើលព័ត៌មានបែបនេះជាព័ត៌មានដែលគួរឲ្យក្តៅក្រហាយឬក៏គួរឲ្យសប្បាយចិត្តហើយចុះអូនវិញអូនគិតយ៉ាងម៉េចដែរទោះបីជាមិនទាន់ស្គាល់ប្រវត្តិគ្នាទោះបីជាមិនទាន់ស្គាល់ឈ្មោះនិងត្រកូលតែយាយនេះសប្បាយចិត្តដែលអនាគតចៅប្រសាររបស់យាយបង្ហាញខ្លួនលោកយាយយាយតែងតែសួរនាំរាយុតើតើថ្ងៃណាពេលណាបង្ហាញមុខចៅប្រសាតែទីបំផុតគេក៏នាំមកឲ្យទាល់តែបានអរគុណហើយណាដែលបានយកឈ្នះចិត្តចៅប្រុសរបស់យាយបានប្រហែលជាត្រូវលំបាកខ្លាំងហើយមើលទៅព្រោះធម្មតាគេជាមនុស្សរឹងមានះខ្លាំងណាស់សំបីតែយាយនេះគឺជាយាយបង្កើតរបស់គេចិញ្ចឹមគេដោយផ្ទាល់ដៃតាំងតែពីតូចមកនិយាយគេនឹងមិនស្ដាប់ផងម៉ាលោកយាយនេះលោកយាយមិនធាត់ដឹងថាគេជាណាផងហេតុអីក៏លោកយាយនិយាយប្រឹងខ្ញុំប្រាប់គេច្រើនយ៉ាងនេះអើព្រោះតែយាយមិនដឹងថាគេជាណានឹងហើយទើបនាំគេមកដល់ផ្ទះឃើញទេគេស្ដាប់បង្គាប់ខ្លាំងណាស់ឲ្យមកគេក៏មកនេះបានន័យថាជាមនុស្សដែលចេះគ្រប់ចាស់ទុំនិយាយស្ដាប់ហេតុផលគ្នាយើងនឹងមានឱកាសបានស្គាល់គ្នាហើយនឹងមានឱកាសស្និទ្ធស្នាលคล้ายជាមនុស្សនៅក្នុងគ្រួសារតែមួយលូតាធម្មតាលូតាតែងតែចូលសម្រាប់ពីក្បាលប្រឡំមែនទេអាកាសធាតុពេលថ្ងៃក្តៅយប់ឡើងត្រជាក់ខ្ញុំថាថ្មនេះលោកយាយគួរតែជូនលូតាទៅសម្រាប់លោកយាយកុំបារម្ភខ្ញុំនឹងចាត់ការរឿងផ្ទាល់ខ្លួនឲ្យបានល្អបំផុតពេលនេះខ្ញុំសូមធ្វើរឿងផ្ទាល់ខ្លួនឲ្យបានល្អបំផុតណាលោកយាយ
លោកយាយអាចជូនលោកតាទៅសម្រាប់បានទេមែនហើយអូនមិនដឹងទុំខ្ញុំឲ្យឯកាខុសត្រូវបងថាពួកគេប្រហែលជាមានអីនិយាយគ្នាហើយបងក៏ដល់មកត្រូវលាតឆ្នាំដែរលោកយាយសុំជេងនេះសុំអញនិយាយគ្នាឲ្យយល់ចិត្តណាហើយយាយក៏សង្ឃឹមថាឯងនឹងរឿងមិននៅផ្ទះជាមួយយាយឲ្យបានឆាប់បំផុតអេទៅណានឹងបានហើយទុកឲ្យពួកគេនិយាយគ្នាសិនទៅតែខ្ញុំពិបាកខ្លាំងណាស់ទម្រាំបានជួបអនាគតចៅប្រសាតែបងមើលទៅពួកគេប្រហែលជាទាស់សម្ដីគ្នាហើយទុកឲ្យពួកគេសម្រួលគ្នាសិនទៅណាយើងចាស់ចាស់យប់ហើយគួរតែចូលគេងទៅតោះអូនតោះប្រាំម៉ោអ្នកណាជាអ្នកបញ្ជូននេះមកអាចាគឺបញ្ជាពីឋានលើធ្វើអញ្ចឹងគេឲ្យប្រមាណគេជាទូនេទីធ្វើឲ្យអ្នកដតីបែកបាក់ជាការងាររបស់នាងអត់ទេគឺនាំឲ្យគេស្រឡាញ់គ្នានោះតើជាអ្វីដែលខ្ញុំត្រូវធ្វើហេតុអីក៏ធ្វើឲ្យស្នេហារបស់ខ្ញុំរញ៉េរញ៉ៃហេតុអីនាងខ្វះពាក្យបង្ហាញខ្លួនទេមកមានអ្នកណាជួលប្រាប់ខ្ញុំមកខ្ញុំត្រូវការដឹងបាននាងមិននិយាយទេខ្ញុំនឹងនាំនាងទៅពោះពលីហើយណែទៅណាបាត់ហើយរត់ទៅណាអូយមិនក៏ទាញដៃខ្ញុំខ្លាំងមែនប្រៀបធៀបជាមួយនឹងអារម្មណ៍ដែលប្រឈមជាមួយនឹងការដេញដោលរបស់មនុស្សហើយនឹងអារម្មណ៍ដែលខ្ញុំត្រូវអូដៃមកនេះតើមួយណាវាមានសម្ពាធជាងទៅមែនហើយស្ដាប់មនុស្សគ្មានហេតុផលវាពិតជាមានសម្ពាធខ្លាំងណាស់ប៉ុន្តែពេលនេះហើយខ្ញុំមិនដឹងថាត្រូវធ្វើបែបណាបន្តនោះទេទេពធីតាកូឡាបតាមបទពិសោធន៍នៅពេលដែលទេពធីតាចុះទៅឋានមនុស្សនេះតើសរុបមកបានន័យថាមនុស្សភាគច្រើនគឺគ្មានហេតុផលអញ្ចឹងមែនទេអត់ទេមិនទាំងអស់ទេហើយក៏មិនច្រើនពេកដែរអាចអាចទេបើសិនជាខ្ញុំរំលងគេម្នាក់នោះហើយទៅធ្វើកិច្ចការងារជប់គូអានអ្នកផ្សេងសិននោះឬក៏អាចនិយាយថាខ្ញុំរំលងគេចោលតែម្ដងទេមិនចាំបាច់រកគូភ្ជាប់និស័យឲ្យគេទេធ្វើបែបនេះមិននឹងកើតទេនេះគេកំពុងតែមានបញ្ហាពីការបែកបាក់ស្នេហាគេដោយសារតែវត្តមានរបស់ទេពធីតានិស័យឯងបើសិនជាចង់ដកខ្លួនចេញបន្តកិច្ចការងារនោះណាអ្វីដែលត្រូវធ្វើនៅពេលនេះត្រូវរកគូឲ្យគេឲ្យឃើញសិនទៅអូយធន់ធ្ងន់ចឹងផង
បែបនេះខ្ញុំត្រូវតែប្រឹក្សាយោបល់ជាមួយទេពធីតាម្លិះហើយមែនទេមិនចាំបាច់ទេតែបតែចុះទៅឋានមនុស្សមិនបានប៉ុន្មានមានរឿងស្មុគស្មាញត្រូវឲ្យអ្នករៀមច្បងប្រឹក្សានោះប្រចាត់រឿងបែកធំខកខានមិនបានបន្តកិច្ចការងារមួយនេះអាចនឹងមានរឿងអ្វីស្មុគស្មាញច្រើនជាងនេះណាអញ្ចឹងតាមអ្វីដែលទេពធីតាកុលាបនិយាយគឺបានន័យថាខ្ញុំត្រូវតែធ្វើអ្វីមួយយ៉ាងរកគូឲ្យគេម្នាក់នោះហ៎អូយអញ្ចឹងត្រូវចាប់ដើមពីណាទៅវាពិតជារឿងចម្លែកខ្លាំងណាស់ដែលថាមនុស្សស្រីដែលគេស្រឡាញ់ហើយក៏បែកគ្នានោះមានរឿងអញ្ញែអញ្ញៃនោះខ្ញុំបានមើលហើយគឺពួកគេមិនមានសញ្ញាជាគូនឹងគ្នាទេបែបនេះក៏គេមិនគួរខាននឹងខ្ញុំដែរតែមិនអីទេខ្ញុំនឹងធ្វើការងារខ្ញុំឲ្យបានល្អបំផុតកុំឲ្យខូចឈ្មោះឋានទេវតាភ្ជាប់និស័យមិនហើយទេពធីតាកុលាបអញ្ចឹងយើងចូលថារឿងនេះខ្ញុំធ្វើមិនសូវបានល្អក្នុងការចាប់ផ្ដើមតែបើមានការដឹងដល់អ្នកផ្សេងនោះខ្ញុំអាចនឹងមានបញ្ហាអីខ្លះអត់ធ្វើយ៉ាងណាកុំភ្លេចបទបញ្ជាហើយក៏កុំល្មើខ្ញុំនឹងនៅខាងទេពធីតានិស័យជានិច្ចខ្ញុំនឹងជួយនិស័យគ្រប់យ៉ាងអូនគិតថាបើសិនជាមិនអាចឆ្លងកាត់ដំណាក់កាលនៃការតស៊ូដុតស្វិតស្វាញចំណាស់អារម្មណ៍ឆេវឆាវកំហឹងនៃការបែកបាក់ប្រហែលជាពេលនេះរកមិនបានទេនៅពាក្យថាសេចក្តីសុខពិតប្រាកដអូនពិតជាចង់ឲ្យចៅរបស់យើងគេបានជួបជីវិតដែលមានក្តីសុខដូចជាពួកយើងណាអូនមើលមិនឃើញសោះថាជីវិតសិល្បៈរបស់គេអាចជួយអ្វីគេបាននោះក្រៅពីភាពសប្បាយនិងភាពលោយឆាយនៅចំពោះមុខត្រឹមតែរយៈពេលខ្លីបងសម្លាញ់បងថាទៅមើលតើធ្វើបែបណាទើបធ្វើឲ្យគេដកខ្លួនពីការងារសិល្បៈអស់ទាំងនោះហើយគេមកធ្វើការងារនៅក្នុងក្រុមហ៊ុនហើយក៏រៀបការជាមួយនឹងមនុស្សស្រីម្នាក់ជាពិសេសគឺមនុស្សស្រីដែលបង្ហាញខ្លួនចំពោះមុខពួកយើងនោះអូនមានអារម្មណ៍ថាដូចជាមាននិស័យចំពោះគេគេប្រកបជាចៅប្រសាដ៏ល្អម្នាក់បងថារឿងគ្រប់យ៉ាងវាមិនមែនកើតឡើងតាមការចង់បានរបស់យើងរហូតនោះទេថាម៉េចនឹងបើខ្ញុំមិនអាចមើលសញ្ញាគូនិស័យឃើញខ្ញុំធ្វើម៉េចនឹងភ្ជាប់គូឲ្យមនុស្សបានតើគឺពិតជាបានគឺរហូតដល់ពេលមួយទាល់តែនិស័យសាំងខ្លួនឲ្យបានត្រឹមត្រូវនៅក្នុងកំឡុងពេលនេះហើយព្យាយាមរកគូពិតប្រាកដទៅឲ្យបានម្នាក់ចង់បង្កបញ្ហាអីទៀតហើយឬក៏យកមនុស្សស្រីម្នាក់នោះមកមិនឃើញខ្ញុំទៀតឆាប់និយាយមកលីនយើងជួបគ្នាតែទៅណាបងពិតជា